កាន់មើលមក12អានឹងអាដល់ក្រោយយកបាយមកមើលហូបយកយកមកអើសំបត្តិគូនេះតែគ្នាត្រីខមកំពង់ទៅតែគ្នាអែតបាញ់គូនេះនោះឃើញមកខ្មៅងាក់ងៀតទេត្រីខមកំពង់គ្នាមកទៀតនេះមួយនោះទីគូយន់បានបានកតែម្ដងអត់មានហូបឲ្យសាប់ឈឹងវិញរៀងបានឋានមុននេះមកនេះបោះចូលហើយសាក់ខ្ញុំបានមកចាំហៅមែនទេឬមកគេហៅលុយហៅមែនទេអូថានេះស្នាវាប៉ណ្ណេះពីកំប៉ុងនោះបីកំប៉ុងនោះប៉ណ្ណេះគិតមើលតើក្រមក្រមតាពេញបាទទៀតមកលុយមួយយកមកណាមកមកលុយមកម៉ែ10ក្រាមវិញយកមកក្រាមមួយបាទហ្នឹងនេះហៅឆាន់រឹកទៀតណាឆាន់មុនតិចអស់ណែហេវបងអីណាអរពីទៅលេងណាហើយមិនមិនវិញហាំឆាន់ច្រើនវិញណាឆាន់ច្រើនទៅហើយទៅវិញទីខកគងមកទេតែដល់នំទៅដល់ទៅដល់វិញអត់មានយប់ណាចូលអូននេះឆ្លាតដាក់នេះខកប៉ុងសកម្មភាពប្រសងឲ្យចុះល្បាតព្រៃយត់ញោមតែពីព្រៃឈើនៅសងសាទូរគួនរំដងនេះមិនកំសត់ទេញោមមិនថាផោទេមានហូបឲ្យគ្រប់គ្រាន់ល្មមបាច់ឆាន់បាននេះលេងនេះជួយទៅបាយមកសម្លាប់ស្មៅយកខកប៉ុងចិត្តសងយាមកតាំងពេលឡងមកមនុស្សមួយនោះមិញញោមនោះលេពនលេកូនហ្នឹងមកជួយកាពីលោកហ្នឹងមកងិតចូលប៉ុណ្ណឹងគេទៅធ្វើមកងាប់ទេនេះនេះមួយនេះនេះរឹកជាងហាន់នេះនេះនេះហ៊ឺតើដូចម៉េចនោះព្រះអូហើយនេះនឹងដូចជាគួយយ៉ាហូយ៉ាហេដាក់ទឹកទឹកសុតមកប៊ីតែគិតថាមិនអីសុតទុកចិត្តទេខ្ញុំអីតែមិនសុតទុកចិត្តទេលិងមែននេះហើយដល់កដាព្រៃអាព្រៃដែលបែកកង់ញាតញោមដែកកង់ឯមុនដែកកង់គឺយន់អីយ៉ាចែកបោះថ្មណាដំណាបាត់រេះលឹកឆានមិនរួចតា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 លឺអើមួយ3អើកូនប៉ាអើចានេះបើថាបាន2 3កំប៉ុងឆាញ់មែននេះប៉ិនសំឡាងយូរមានអ្នកបាត់ព្រៃ1 2 3 4 5ត្រឹមអស់សិនមុខសញ្ញាចូលបាត់ព្រៃអ្នកកាប់រត់តិចទីអស់ចែកជើងគ្នាលេបតាលេបលេបតាំងមញោមត្រីបកទុយសំឡាងត្រីខលរដងបីកទុយដល់ពេលនេះកោះមកបាន4ចាំទៅថាជាសំណាងរបស់កូននេះហើយដែលត្រីខមាន4កន្ទុយយោបនហើយបនហើយនេះបាត់ចែកគ្នាកន្លះកន្ទុយខ្លះបនខ្លាំងដល់ដាំរលត់ទៅយកដូបបាយឯត្រង់វិសិតអលទៅដូបបាយបាយគេត្រង់ចឹងហ្នឹងបូកគេត្រង់ហ្នឹងឲ្យដូបបាយដូបបាយ
តែពិតអត់មានសាច់យីមែនណោមានអត់មានតែថាមានរូបណាឡងងាកទៅឃើញនេះឃើញនឹងមីនឹងមីហ្នឹងខកកំប៉ុងចាំមិនលឿនណាស់ទីដៃមកដូចដូចតបាយមកពុកគីក្ដាមមើលគេពុកគីក្ដាមទៅពីងហ្នឹងនៅក្នុងទិដ្ឋភាពខែប្រាំងគឺភ្លើងឆេះនិយមនឹងវាលនៅក្នុងព្រៃសង្ឃសហគមន៍រុក្ខវ័នខេត្តឧត្តរមានជ័យព្រៃរបស់ដេជគុណប៊ុនសលួតបងដែលជាព្រះប្រធានសហគមន៍សង្ឃរុក្ខវ័ននេះខែវស្សាញោមញាតគឺព្រៃស្ដុកហៅព្រៃជិតពិបាកដើរណាស់ព្រោះទៅខែនេះទៅដុតឆេះអស់ទៅយំឲ្យមើលផលិតធ្លុះកើតបងជិះគឺយន្តនេះតាមទៅគប់ព្រិចតាមវាលអញ្ចឹងស៊ីបានប្រខែវសាវិញអូញោមអើយកុំចង់បតងអត់បាននេះជំនាញណាណារកូននេះណាមែនណានេះថាមានអំបិលមីនេះមួយតាមថងមើលលើក្រោយកុំអើយស្អាតទៅសុតពេកទៅសុតដាក់នឹងអាកេះនោះបានហើយញោមអ្នកអាខ្លះខំដាក់ទៅសុតខំដាក់ដៃថងយាមដាក់ធ្វើអីអ្នកដាក់កខកំពងនៃយើងនេះអត់ចេះស៊ីបាយទេចាប់បាយទេហ្នឹងឯងញាតិយកឃើញកើស្នោះមើលនេះគុណហើយគុណណាគុណណៃទៅនេះការពីព្រៃអែមទៅបាយហ្នឹងហូបមើលស្អាតទឹកហ្នឹងយកមកមើលស្អាតណាហើយនេះទៅគ្រឿងស្អីនោះគេគ្មានទេលើក្រោយកុំប្រហែហ៎មានប្រហុកដាក់ប្រហុកមានអំបិលដាក់អំបិលមានគ្រឿងមីដាក់គ្រឿងមីនេះគេចឹងឆប់ហើយអូគេនិយាយមើលថងនេះហ្នឹងហើយមើលថងហ្នឹងវាមិនអត់ទេមិនក៏មានមួយដែរលោកយ៉ាងផុតអស់ហើយដាក់ទីនោះមកឆ្លាតឯប្លាក់យកប្លាក់យកអាដែលនឹងកំប៉ុងមួយនឹងប្លាក់3ដងមានជាតិនេះស្អែងហ្នឹងញោមជីវិតប្រសងណានេះខែប្រាំងនេះខែប្រាំងវាពិបាកត្រង់ថាទីមុំងរួមនឹងស្អីអាខ្ញុំមាញ់តិចរបស់មួយមាញ់នឹងហើមដៃម្ខាងនេះមកទុយបើខែវស្សាវិញណាញោមមូសក៏មូសផ្លូវបាក់ផ្លូវបាក់អូយរឹងគយន្តយោហឹមគេនែនមកគេណាមានប្រតិមិនដែរមើលឆាន់កកំប៉ុងដែរមានកម្លាំងអត់នេះមើលស្បែកជើងខ្ញុំអើយនេះស្បែកជើងតំណងណាស្បែកជើងអាកង់ឡានណូអីអត់ខ្មាមួយទេគឺសិតកង់ឡានគ្រប់គ្នាណាអាខ្មាកង់ពុយន់ណាខ្មាកង់ពុយន់បាច់អស់លីងជើងអូយំអីអីអស់មានយកខ្លះថាកំថតថតទៅយើងប្រម៉ូតឬក៏យើងអីមិនអារឹងពិតអត់ដារជីវិតពិតនេះខកំប៉ុងដូចអាស្រួលក៏មិនទុកចូលដែរវាកម្ពុជាយើងអ្នកបរិស្ថានអ្នកការពារព្រៃហើយថ្ងៃណាអត់ថ្ងៃណាថងយឺនថ្ងៃណាអត់នេះឯងដាក់មានកខ្វេដិតនេះដល់ពេលគេ
គេមានទឹកសុទ្ធមកគេដាំទឹកជាមួយដបហ្នឹងគេដុតនឹងនេះចូលមានទេតែមែនតាអីនេះដុតសុទ្ធចូលដាក់ទឹកចូលផ្លាស់ទឹកចូលទៅឆ្ងាញ់អូយជាតិណាអូបាត់ដៃផេះលីលីប្រៃប្រៃឆ្ងាញ់មែននេះជឹកកាត់សំឡោនេះកាត់សំឡោហើយបាទនោះខាងមាននោះលៀបស្រួលមានលៀបស្រួលមានគេមកខំកាយកោអូសោះសោះធ្លាក់តាមផ្លូវទេជាហើយខំកាយកាគេស្បាយចិត្តគេគេខំថេបាយថេអីអត់បាយមកទេអត់មែននេះឆ្លាតរបស់គេគេចេះរៀងគេថាមួយប្រើវាគេមួយប្រើអឺគេអានេះគេអ្នកគេអ្នកអង្គុយចាំស្ដាប់សំឡេងឈើដួលទូនទីបើគេស្ដាប់សំឡេងឈើដួលស្ដាប់សំឡេងត្រសនឿឡើយត្រសនឿនៅស្ដាប់សំឡេងគូយន់ស្ដាប់សំឡេងម៉ូតូស្ដាប់សំឡេងស្អីគេគេចោះដើមឈើគេអីហ្នឹងស្អីណែកាប់ដើមឈើហើយបើថាលឹកគ្រឹងលែងណាគឺគូយន់គឺដកកញ្ចាហ្នឹងធ្លាក់បើកសោរយហើយគ្នានពីរអង្គនេះដឹកវិញបាយតាមក្រោយវិញទៅបាយឲ្យមានមហោកវិញទៅតូចយប់ប្រលប់កណ្ដាពិលបែកភ្នែកមកខាងទៅនេះយកកាប់ពុនយ៉ាងនេះសាច់យកកាប់ពុនយ៉ាងអាស្រ័យជាងគេឲ្យមុខដឹកដឹកឲ្យតូចតូចដល់បយទៅគេពុកធ្វើអីនោះអញលឹកគ្រឹងបាញ់ទៅដល់ម៉ែឈើពុកដួលសោះអាចជឿវាភ្លើងចេះព្រៃយោវាចេះគល់វាដួលគ្រឹកម៉ែលោតចេញវារឹងមៀមអ្នកចាប់ចាប់អត់មើលជន់មើលមានស្អីឈើពុកលំនឹងមកអេមៀមអ្នកប៉ណ្ណែវាមិនកំសត់ទេមើលវិភពអង្គមើលនឹងខ្មៅដូចក្រុមខ្នោយើងអីអីដល់គេគេជួលអ្នកចម្រៀងជួលអាយ៉ៃជួលអ្នកអត់មានសំដែងទេអីគេវិញអត់មានជួលអ្នកដឹកផ្លែម៉ូណាទៅហូបម៉ូសោះនៅអាចជួលអ្នកដឹកម៉ូដល់ទេបើជួលកំផោជួលកំផោអើច្រើនប៉ោញាតញោមពីព្រៃសង្ឃសកលរកវ៉ុនខេត្តអដរមានជ័យអត់ជួលចុងផងបងអត់ជួលចុងផោម៉ូញោមអីមានអីបាយជាមួយបាយជាមួយទឹកសុទ្ធកំប៉ុងនេះទៅសើចសុខសប្បាយញោមរួមគ្នាការពារព្រៃជើអស់គ្នាបងអឺមកឯងទៅមកគេកាត់អត់ទេនេះណាអត់គ្រប់គ្រងអត់ជួលចុងភៅមកគេជួលតារាចម្រៀងគេជួលតារាសម្ដែងជួលតារាថតមកគេជួលតារាវាយភ្លេងហើយគណៈធិបតីគេដល់ពេលអត់ជួលចុងភៅមកវិញ